សួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំនាំបងប្អូនទៅស្គាល់កន្លែងមួយពូកន្លែងហ្នឹងក៏ខ្ញុំមិនដែរស្គាល់ដែរលើកទី1របស់ខ្ញុំដែរគឺនៅទន្លេសាបណាបងប្អូនហើយភូមិហ្នឹងគេដាក់ថាស្រីចឹកបងប្អូនហ្នឹងគាត់នឹងឮឈ្មោះម៉ែហើយឡើងសាហាវហ្មងហើយខ្ញុំមិនដែរឮឈ្មោះហ្នឹងទេពេលស្ដាប់ទូរស័ព្ទមិត្តភក្តិគាត់ប្រាប់ណាថាមកស្រីចឹកខ្ញុំមានអារម្មណ៍និយាយខុសទេពូចឹកអីបខំបកាយជាមួយគេចុងក្រោយមកមើលអក្សរហ្នឹងគេដាក់ថាស្រីចឹកមែនឥឡូវនឹងមកដល់ភូមិហ្នឹងហើយក៏ពួកយើងបានធ្វើដំណើរជិះមកដល់ទន្លេចាគឺជួរនេះចូលដល់ទន្លេសាបហើយគឺយើងជិះក្នុងគោលបំណងទៅផ្ទះអ្នកភូមិនៅទីហ្នឹងដើម្បីអង្គុយញ៉ាំជុំគ្នាសប្បាយអញ្ចឹងណាបងប្អូនចាហើយនៅទីនេះដែរទេសភាពវាអត់ខុសពីនៅរាំងទិលឬក៏នៅមេទឹកអីដែរវាស្តៀងគ្នាដែរហ្នឹងណាបងប្អូនគ្រាន់តែតាមផ្លូវធ្វើដំណើរហ្នឹងយើងធ្វើខុសគ្នាអញ្ចឹងណាចាឥឡូវនេះយើងមកដល់ភូមិហើយគឺយើងមកផ្ទះអ្នកភូមិនៅទីហ្នឹងតែម្ដងដើម្បីពិសាអាហារជុំគ្នាអញ្ចឹងទៅចាហើយអ្នកនៅទន្លេយើងបងប្អូនអើយរស់រាយរាក់ទាក់ណាស់អូយអរគុណទឹកចិត្តខ្លាំងមែនតើហើយថាទៅនឹងមិនខ្វះត្រីញ៉ាំទេបងប្អូនសបោត្រីណាគ្រាន់តែថាតើយើងប្រាប់គេមុនអញ្ចឹងទៅបានគ្នាបានរកអីឲ្យញ៉ាំអញ្ចឹងណាហើយត្រីនឹងប្រហែល100គីឡូឯងបងប្អូននេះចូលហើយសុទ្ធតែពងបើបងប្អូនឃើញក៏មានអារម្មណ៍ថាចង់ញ៉ាំដូចខ្ញុំដែរសាច់គោសាច់មាន់អីលេងមានចំណាប់អារម្មណ៍អស់ហើយបើបងប្អូនណាចង់មកលេងកុំភ្លេចណាគឺនៅតំបន់នេះគេហៅថាស្រីចឹកហើយឈ្មោះនេះដែររៀងសាហាវបន្តិចដែរតែវាគ្រាន់តែឈ្មោះទេបងប្អូនស្រីណាតែចេះចឹកក៏មិនពោះណាមិនអត់បងប្អូនហើយនេះបងប្អូនយើងអ្នកទន្លេអូយរស់រាយរាក់ទាក់ណាស់ទទួលអាយ10ត្មងតែពួកខ្ញុំយូរបានដើរម្ដងទេមិនសូវជាមានពេលហ្មងទេហើយមុខនេះរៀងឃើញមើលទៅស្រស់បន្តិចណាបងប្អូនតែធៀបពិតទៅអត់ទេដើរកលាច់ជើងជាមួយនឹងអាស័យដល់ពេលអញ្ចឹងទៅបងប្អូនអើយវាកប់តសៃពើចង់ស្លាប់ហើយប៉ុន្តែពេលថតវីដេអូទៅប្រឹងញញឹមអញ្ចឹងទៅណាហើយខ្ញុំគាត់ណាបានធ្វើវីដេអូនេះចូលឡើងយូរដែរហើយទ្រាំបានកាត់ដើរលេងរួចវាយើងជន់លើទូកអញ្ចឹងទៅយើងថាឡើងមកលើទូករបស់ទូកកន្លែងគេនៅហ្នឹងមានអីកន្លាច់កជើងទៅវាកប់តសៃដើរអត់រួចទេហើយពងអពើហ្នឹងហើយនេះតែសំដែងធ្វើឲ្យសើចធ្វើឲ្យអីអញ្ចឹងទៅកុំឲ្យគេថាយើងនឹងវាអត់សុបាយមកផ្ទះគេម្ដងអញ្ចឹងណាហើយវីដេអូនេះដែរមានតែប៉ុណ្្នឹងឯងបងប្អូនហើយបងប្អូនណាចាប់អារម្មណ៍តែឃើញសុបាយហ្នឹងអញ្ជើញមកលេងទីនេះមកគឺតំបន់ស្រីចឹក